លោកអោនសុធាប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់ស្ដីទីបានចាត់ទុកថាអញ្ញាធមមូលដ្ឋានប្រតិជានិងប្រជាពលរដ្ឋគឺជាមនុស្សសំខាន់ណាស់សម្រាប់ការចូលរួមគ្រប់សកម្មភាពទាំង5ដំណាក់កាលនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធឲ្យមានភាពត្រឹមត្រូវច្បាស់លាស់ឆាប់រហ័សនិងទទួលយកបានទាំងអស់គ្នាលោកបានលើកឡើងបែបនេះនៅក្នុងពិធីប្រជុំផ្សព្វផ្សាយនិងប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋដែលមានដីលំនៅឋាននិងដីកសិកម្មស្ថិតនៅក្នុងភូមិបាក់ត្រកូនឃុំលៀចស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី21ខែសីហាឆ្នាំ2019លោកឈៀនវាសនាអភិបាលរងនៃគណៈអភិបាលស្រុកភ្នំក្រវាញបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងមន្ត្រីមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តដែលបានយកភូមិបាក់ត្រកូនឃុំលៀចក្នុងការផ្សព្វផ្សាយប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនដល់បងប្អូនប្រជាពលរដ្ឋទាំងដីលំនៅឋាននិងទាំងដីកសិកម្មការចុះបញ្ជីដីធ្លីនេះមានសារៈសំខាន់ណាស់សម្រាប់ឲ្យប្រជាពលរដ្ឋយើងជាម្ចាស់ដីដើម្បីទទួលបានបានកម្មសិទ្ធិមួយដោយស្របច្បាប់ងាយស្រួលយកទៅប្រើប្រាស់គ្មានការភ័យខ្លាចនិងព្រួយបារម្ភដើម្បីឲ្យមន្ត្រីជំនាញអនុវត្តទៅប្រកបដោយរលូននិងទទួលបានលទ្ធផលល្អនោះក្នុងនាមអាជ្ញាធរស្រុកលោកបានសំណូមពរដល់រដ្ឋអំណាចភូមិលោកប្រតិចារដែលបានធ្វើការបណ្ដុះបណ្ដាលរួចមកហើយនិងប្រជាពលរដ្ឋស្ថិតនៅក្នុងតំបន់កោដៅត្រូវចូលរួមសហការឲ្យបានគ្រប់ដំណាក់កាលទាំង5ក្នុងការចងអល់បង្ហាញបោះបង្គោលកំណត់ព្រំដីរបស់ខ្លួនបានត្រឹមត្រូវបើមានករណីវិវាទព្រំដីបន្តិចបន្តួចរួបរួមសាមគ្គីគ្នាដោះស្រាយដោយសន្តិវិធីកុំឲ្យរឿងតូចក្លាយទៅជារឿងធំនាំឲ្យខាតបង់ថវិកានិងពេលវេលាលោកអោនសុធាប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់ស្ដីទីបានជម្រាបជូនដល់អាជ្ញាធរមូលដ្ឋានប្រតិជានិងបងប្អូនប្រជាពលរដ្ឋដែលមានដីស្ថិតនៅក្នុងភូមិបាក់ត្រកូនទាំងអស់ត្រូវចូលរួមគ្រប់5ដំណាក់កាលដូចជាបោះបង្គោលកំណត់ព្រំដីនិងត្រៀមរៀបចំនៅរាល់ឯកសារដែលមានការពាក់ព័ន្ធដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសម្បត្តិកំណើតនិងបែងចែកដីនោះឲ្យបានច្បាស់ដើម្បីងាយស្រួលក្នុងការវាស់វែងនិងចេញបានកម្មសិទ្ធិលោកបានលើកឡើងទៀតថាអញ្ញាធមមូលដ្ឋានត្រូវគិតអំពីដីចំណីផ្លូវច្រកចេញចូលបឹងបួរប្រឡាយស្ទឹងអូរបើមានករណីវិវាទត្រូវរួមគ្នាដោះស្រាយឲ្យបានត្រឹមត្រូវបង្ការការពារនៅពេលខាងមុខមានការអភិវឌ្ឍកុំឲ្យមានការប៉ះពាល់ព្រោះថាការវាស់វែងដែលអាចដំណើរការទៅបានកត្តាដែលសំខាន់នោះតើតែមានការចូលរួមអនុវត្តទាំងអស់គ្នាពិសេសពីសំណាក់បងប្អូនជាម្ចាស់ដីផ្ទាល់តែម្ដង